kaya mo ay adyo sa buka sumaw pa paatom yung maawi tuloy ko mo sa bayan. អីរបស់ខ្ញុំអូចឹងហ៎បាទហើយអ៊ំក៏ជួបអ៊ំប្រេងអ៊ំបាសិថោបាទជំរាបសួរអ្នកជំរាបសួរបងបាទអឺខ្ញុំសប្បាយចិត្តណាស់នេះដែលបានស្គាល់បងគឺឡងប្រមូលខ្ញុំមកលេងផ្ទះបងហ្នឹងណាអូចឹងទេចាបាទឡងគេបានប្រាប់ខ្ញុំថាអូនជាប្អូនរបស់សិថោបាទអឺអញ្ចឹងក៏ត្រូវតែក្មួយបងដែរមែនទេបាទទៅក្មួយខ្ញុំបកើតណាស់អ្នកមើលតែគេចំណាប់ដល់ហើយនេះ ແມ່ນລີແນ່ມາທົ່ງມາທົ່ງແນ່ນະມັນເບິ່ນສາລເຕທົ່ງນາຄມួយເບິ່ງປັບໃຫ້ຕາຖ້າກໍຖືການນາທົ່ງຖືຕານາສາສາລະບານໃຫ້ເອີເມິງອ່າຕໍ່ນາປະປົນຕະນານັ້ນເອີເອີຕາຈັກຄມួយອ້ອມມາຮັບໄງນີ້ອ້ອມສ្មោກຊົມໂຮຫາຍໄປໃຫ້ຕາມປັດນະແມ່ນຈະງືໂດຍຂ້ອຍຫມໍ ចុះមនុស្សប្រុសអីក៏អត់ចិត្តម្លេះលោកប្រពន្ធធ្វើការរវើកដីសុកចិត្តអង្គុយផឹកធ្វើមិនបានតាមពិតទៅមិញរឿនបើមានកម្លាំងប្រុសជួយក៏មិនខែណាហើយក៏ប្រមាណមកទៅព្រោះគាត់ចំណាប់រោដែរតាផ្ទះគាត់មានកម្លាំងប្រុសដែរប៉ុន្តែដូចអត់អញ្ចឹងព្រោះដូចអាវុធចោលមិនសិតសុតមានចេះជួយធ្វើការងារផ្ទះសំបានអីទេបានតែដែរលើអត់ប្រយោជន៍ផ្ទះគាត់បានតែកសោមម្នាក់គាត់ តែឥឡូវគ្នាត្រូវតែរៀនដល់ខ្ញុំពេញចាំមើលពេលកសោសត្រឡប់មកវិញណាមីងគាត់ប្រហែលជាគ្រាប់បាលមកទៅបានយាយទៅសំឡាងខ្ញុំដែរដែលបានរៀបការជាមួយបងក៏មិនចូលបងពេកអត់ទេខ្ញុំនិយាយកាត់ពិតព្រោះតាំងពីខ្ញុំកាហើយណារស់នៅជាមួយបងបងមិនដែលធ្វើឲ្យខ្ញុំអត់អន់ប្រពន្ធចិត្តម្ដងណាទេហើយក្រោយពីរកលុយសម្រាប់គ្រួសារហើយណាបងជួយសម្រាប់ការងារផ្ទះខ្ញុំច្រើនណាស់ ហើយរកការសម្រេចចិត្តអ្វីមួយក៏បងតែងតែពីគ្រោះច្បាប់ជាមួយខ្ញុំដែរ
សំបីតែចាត់ចែងលុយកាក់ក្នុងគ្រួសារក៏ដោយក៏បងឲ្យខ្ញុំមានសិទ្ធិស្មើបងដែរបងក៏មានសំណាងដែរដែលបានអូនជាប្រពន្ធតាមការពិតដោយយើងធ្លាប់ពិភាក្សាគ្នាកាលពីដំបូងអញ្ចឹងបើចង់ឲ្យគ្រួសារមួយមានសុភមង្គលបានលុះណាតែប្តីប្រពន្ធយើងចេះយោគយល់អធិស្ឋានគ្នាក៏មើលបណ្ដាំគ្នានិងគោរពសិទ្ធិគ្នាទៅវិញទៅមកទើបជាការល្អកុំអាងសិទ្ធិជាប្តីចង់ធ្វើឲ្យស្រេចតែចិត្តនោះគឺមិនកើតទេប៉ុន្តែខ្ញុំសូមឲ្យបងរក្សាទម្លាប់នឹងចិត្តភក្តីឲ្យបានដូចសពថ្ងៃប្រយ័ត្នទៅថ្ងៃក្រោយគ្រួសារយើងមានបានជាងនេះហើយសម្រាប់ខ្ញុំក៏បាត់បងបងបែកស្វែងតម្រៀនស្រីថ្មីនាំអេតចូលផ្ទះអីហ្នឹងណាបងឯងដឹងរឿងជាមួយខ្ញុំហើយគេថាប្តីល្អមិនចម្លងមេរោគអេតដល់ប្រពន្ធខ្លួនឡើយផ្ទះបងមានដីធំទូលាយណាស់ហើយរៀបចំបានស្អាតបាតទៀតអើយអ្នកអើយរាល់ថ្ងៃក្មួយស្រីខ្ញុំមកវាអាសាណាស់មួយថ្ងៃមួយថ្ងៃគ្មានពីតនីទេអ្នកគិតទៅណាក្មួយប្រុសរបស់ខ្ញុំផ្នែកគេក៏មុតដែរដែរចេះមករាប់អានប៉ះចាំមនុស្សគ្រួសារបងដែរជាមនុស្សល្អនេះហ่ะបើចែកខ្ញុំដឹងគាត់ប្រកបជាសុខចិត្តដែរព្រោះថារាល់ថ្ងៃនេះគាត់បារម្ភពីឡុងខ្លាំងណាស់ខ្លាចឡុងហ្នឹងរាប់អានប៉ះចាំមនុស្សដែរមិនល្អត្រូវហើយអ្នកគេថាបើសាតគប់ចំទៅលើម្នាក់ល្អគឺវានាំយើងទៅឲ្យល្អចាប៉ុន្តែបើសាតគប់ទៅប៉ះទៅលើអ្នកដែលខលខូចគឺវាច្បាស់ជានាំយើងទៅឲ្យខលខូចតាមនឹងដែរណាអ្នកត្រូវហើយបងនិយាយកាចាជំរាបសួរគិតទៅស៊ីធូស្អាតអញ្ចឹងតាបានជាលោកគួយប្រុសខ្ញុំនេះណាអាសានិយាយប្រាប់ខ្ញុំនឹងម្ដាយរបស់គេណាស៊ីធូគេស្អាតបែបធម្មជាតិរបស់គេនេះចាអរគុណឯងដឹងហើយហេអើកូនដាក់ពាក្យចប់ធ្វើការហើយមកផ្ទះចុងខែហ្នឹងមែនអូយម៉ែសប្បាយចិត្តណាស់កូនអើយអើយម៉ែរងចាំថ្ងៃហ្នឹងយូរហើយអើម៉ែសង្ឃឹមថាពេលកូនត្រឡប់មកវិញជីវភាពគ្រួសារយើងនឹងក្រាន់បើជាងនេះអឺអឺអញ្ចឹងប៉ុណ្្នឹងបានហើយកូនណាកុំឲ្យអស់លុយច្រើនអឺអញ្ចឹងបានហើយសុខសប្បាយកូនលៀនបងកសលទៅមកនិយាយខ្លះអ៊ំហើយសប្បាយចិត្តមែនកសលគេប្រាប់ថាគេត្រឡប់មកផ្ទះចុងខែនេះហើយណាអញ្ចឹងហ៎អើយតែប៉ុណ្ណេះគ្រួសារយើងជួបជុំគ្នាវិញហើយអឺបានបងកសលមកជួយមិញគ្រួសារមិញពិតជាធូរវិញហើយរៀបហើយនៅហ្នឹងហ៎ចាអឺមកអំយកតមុនហាដៃបងជើងដៃរលាប់ធ្វើស្អីហ្នឹងអូមុតសោកង់ហ្នឹងហឹមហេតុអីមិនប្រប់រោគបងរោគរបួសប្រយ័ត្នមិនរោគឆ្លងរបួសខ្លាចតែបែរកាន់តែធំហ្នឹងយ៉ាហៃហ្នឹងពោះឈាមច្រើនណាស់បើជួយឈាមចាំមកច្រើនដៃបងឯងកំពុងមានរបួសអ្ហាច្រាំឯងមើលបងហោះចិត្តមែនតែនហេតុអីក៏បងឡងនាំមីងគាត់មកសួរនាំបងថាបងដឹងមុនអញ្ចឹងចូលពុកក៏ចាំសំគមឲ្យបងឡងមែនណាបងឯងគិតមិនហាហេតុអីក៏ច្រាំឯងនិយាយអញ្ចឹងនេះមកបងខ្ញុំដឹងថាបងឯងនឹងជពាក់ចិត្តជាមួយបងកសោហើយពុកគាត់ខ្ញុំនិយាយអញ្ចឹងបងពងតភ័យផងនេះហាមិនថាអីទៅភ័យបើពុកក៏ចាំសំគប់ងាយណាគេម្នាក់ហើយបងឯងអត់ស្រឡាញ់បងឯងប្រកែកបានតា
ព្រោះនេះជាអនាគតនឹងស្ថិតក្នុងការសម្រេចចិត្តជ្រើសគូសកលរបស់បងឯងបងខ្លាចប្រាប់គាត់ហើយក៏អត់ព្រមជាពិសេសហ่าគាត់ជាអ្នកមានគុណលើបងទៀតពុកក៏គាត់ជាមនុស្សយល់ហេតុផលតែណាបងបងឯងសិនលបងនិយាយមកគាត់សិនទៅកុំចេះតែខ្លាចប្រដេះប្រដាស់នោះឯងក៏កាច់ស៊ីមចោលអញ្ចឹងខ្ញុំចង់បដូរលេខថ្មីហើយបើសិនខ្ញុំនៅប្រើលេខនឹងដែរគេនៅតែរំខានខ្ញុំអញ្ចឹងកុំមិនសាបដូរលេខញឹកញាប់ពេកអូនព្រោះគេពិបាកតាកតងណាហើយថ្ងៃក្រោយកុំចេះតែឲ្យគេស្គាល់លេខប្រដេះប្រដាស់ពេកព្រោះមានការរំខានអញ្ចឹងសិនណាចាបងទៅពេលដែលខ្ញុំត្រឡប់ទៅខាតវិញមិនដឹងថាខ្ញុំនឹកអ្នកទាំងអស់គ្នាខ្លាំងប៉ុណ្ណាបាទអញ្ចឹងបាយដាក់ពាក្យលៀនឈប់ហើយត្រឡប់ទៅវិញធ្វើអីតាមពិតទៅចេះទេខ្ញុំមកឆ្លាញ់មុខងារកសិកម្មនេះតាំងពីតូចមកអញ្ចឹងហើយទៅធ្វើឲ្យខ្ញុំនេះខំប្រឹងរៀនផ្នែកហ្នឹងហើយពេលនេះខ្ញុំបានរៀនចប់ហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងយកចំណេះវិជ្ជានេះទៅបំពេញភារកិច្ចនឹងមុខងារនៅខាតវិញមែនហើយគេថាបើចូលចិត្តរៀនអីយើងរៀនជំនាញហ្នឹងទៅលទ្ធផលគាត់ជាល្អហើយក៏ប៉ុន្តែបើបខំរៀនជំនាញផ្សេងយើងមិនចូលចិត្តវិញលទ្ធផលចុងក្រោយថាមិនល្អទេមែនទេមែនហើយទៅហើយខ្ញុំមិនសង្ឃឹមថាបងកសលនឹងខ្លាចតែជាម្ចាស់កសិដ្ឋានមួយដ៏ធំនៅក្នុងស្រុកខ្មែរយើងមិនចឹងអីទាំងអស់គ្នាមែនទេចឹងហ៎មុនបាយគ្នាខ្ញុំជប់លៀងកសលមិនដែរអូនេះនេះខ្ញុំអរគុណអ្នកទាំងអស់គ្នាច្រើនណាស់ណាតែខ្ញុំថាកុំអីល្អជាងចាំខ្ញុំត្រឡប់មកទទួលសញ្ញាបត្រម្ដងទៀតចាំជប់លៀងក៏វាមិនតាន់ហូបពេលទេគិតដូចបងកសលក៏ល្អម្យ៉ាងដែរមែនទេពួកយើងមែនទេមែនហើយណាបងកសលមិនហៅផ្លែខ្ញុំមានការលម្អសុំទៅក្រោយផ្លែណាចាបងអរគុណកសលចាំយើងសុំពួកយើងទៅធ្វើការវិញហើយបងអីចន្ទូបងកសលខ្ញុំសុំសួរបងឯងបានអត់ព្រោះថ្ងៃហ្នឹងបងឯងមានដឹងពីចិត្តគុណធាឯងហើយគុណធាហ្នឹងគេយ៉ាងម៉េចអគុណធាគេស្រឡាញ់បងឯងខ្លាំងណាស់គេស្រឡាញ់ខ្ញុំហ៎រាល់ទង្វើល្អនឹងការយកចិត្តដាក់របស់បងឯងធ្វើឲ្យគេលងស្រឡាញ់បងឯងដកចិត្តទៅវិញឯង
còn đã lưu đầm nâng tha bọn anh đã viện xong chụp thơ ca phim á nọ cái khô chất phật giá sử vấn dùng nó không tục tắc ạ tụi bây giờ không luôn ngang na cả đau có kẹt phóng sạp đây chẳng đặc sản tha ca thua lỗ hay ca do kẹt tục đại cho cô của thiên cả lòng máu thua nhưng vô trở lòng mà lược trong ba mi sao bay mệt đai vậy, nơi ta chọn chỗ. Này, tôi tên là kia. Tôi thấm nước á. Chuyện lao của màn thằng ngày ấy, nơi ta chọn chỗ sao mà không? Hai bà chỗ là hai á, ăn lược tiền. 224 tình mới. Vốt, nèm thêm. Ô, bóng đơn, xem lại bọc nhầm tình tật hộp sân nè. Nó xong xong chỉ phải đăng ký, cảm ơn thầy vậy ạ. Thấy bọn hai anh thấy này mới thật sớm tên là ọt hãy lại các anh tìm chỗ ơ bọn mà để dẫn nâng khi mà đã bán chút sớm hơn nâng vì em đã lên tẹt bài khí hay á vì em chụp nét xoay bao sớm mình có đồ lịch mấy hãy trái tờ đồ lịch mấy để bao sớm mọi anh ạ bàn tại bà rau mình bán mà dắt mình riêng chủ anh tiền bà sân chia sẻ làm trang cách có cách ngồi đài nữa ô mày này riêng lối cạn đài chụp bẹ anh tay tay nhập sò lưới chơi Oh,